ក៏ប៉ុន្តែត្រឡប់មើលទៅលើការឆ្លើយតបរបស់លោកព្រះសវត្តវិញ្វេទបត្តែជាការឆ្លើយតបមិនចំទៅនឹងក្រុមហ៊ុនហងមាសបានន័យថាចាប់ដៃជាមួយគ្នាដើរជាមួយគ្នានៅលើវិធីសិល្បៈជាមួយគ្នាចាប់តាំងពីឆ្នាំ1600ខែសីហាឆ្នាំ2020មកនេះបានន័យថាចាប់ដៃជាមួយគ្នានៅលើវិធីសិល្បៈជាមួយគ្នាចាប់តាំងពីឆ្នាំ1600ខែសីហាឆ្នាំ2020មកនេះបានន័យថាចាប់ដៃជាមួយគ្នានៅលើវិធីសិល្បៈជាមួយគ្នាចាប់តាំងពីឆ្នាំ1600ខ
បាទក្រុមហ៊ុនចាស់របស់លោកដែរហើយបន្ថែមពីនេះលោកព្រះសវត្តក៏បានលើកដៃសំពះជាមួយនឹងពាក្យសម្ដីថ្លែងអំណរគុណចំពោះផលិតកម្មរស្មីហងមាសឬក្រុមហ៊ុនហងមាសដែលបានរួមដំណើរជាមួយនឹងលោកព្រះសវត្តហ្នឹងអស់រយៈពេល23ឆ្នាំនិងមានអនុស្សាវរីយ៍ជាច្រើនដែលមិនអាចភ្លេចបានខណៈចូលមកដល់ឆ្នាំ2020នេះគឺដល់ពេលវេលាដែលដើរចេញទាំងស្នាមញញឹមណាហើយតារាចម្រៀងល្បីព្រះសវត្តរបស់យើងក៏បានប្រាប់មូលហេតុថាសម្ការសម្ដេចចាក់ចេញពីរស្មីហងមាសគឺដោយសារតែលោកមានគោដៅសម្រាប់ជីវិតថ្មីមួយពោលគឺនៅក្នុងឆ្នាំ2020នេះជាពេលវេលាដែលលោកធ្វើអ្វីជាធ្វើអ្វីដែលជាចំណងចំណោទចិត្តរបស់លោកនិយាយរួមទៅគឺលោកចង់ផ្លាស់ប្ដូរបទពិសោធន៍ថ្មីទៅលើអ្វីដែលលោកកំពុងតែមានស្រាប់នាពេលបច្ចុប្បន្ននេះនិងរកឲ្យឃើញអ្វីដែលថ្មីសម្រាប់ជីវិតនាពេលអនាគតបាទហើយម្យ៉ាងវិញទៀតគោដៅរបស់លោកក៏បានបង្ហាញថាបង្ហាញអំពីវត្តមានរបស់លោកនៅក្នុងព្រឹត្តិការណ៍អាស៊ានដែលតំណាងឲ្យប្រទេសកម្ពុជានៅពេលខាងមុខក៏ជារំបတ်មួយថ្មីទៀតសម្រាប់រូបលោកព្រះសវណ្ណនៅលើឆាកអន្តរជាតិតាមរយៈនៃបទពិសោធន៍ថ្មីថ្មីនៅក្នុងផលិតកម្ម Galaxy Navatra នេះឯងបាទប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍ពីសំណាក់អ្នកគ្រប់គ្រងរបស់លោកតាមរយៈ comment ណា fan របស់លោកគឺគេឆ្លាញ់ពាក្យមួយដែលលោកព្រះសវណ្ណបានលើកឡើងថាការបែកគ្នានៅពេលនេះគឺជាការបែកគ្នាដោយការមើលឃើញចា៎ដោយការមើលឃើញហើយលោកនៅតែបន្តរាប់អាននិងតំណាក់តំណងដោយគ្មានថ្ងៃព្រួលប្រែទេដោយលោកនិយាយនេះក្នុងន័យនិយាយសំដៅទៅលើតំណាក់តំណងជាមួយនឹងម្ចាស់ផលិតកម្មដើមរបស់លោកណាបាទបាទបើកន្លែងដែលធ្វើឲ្យលោកមានឈ្មោះគេឈ្មោះល្បីល្បាញរហូតមកដល់សប្ដាហ៍ថ្ងៃនេះអញ្ចឹងពីពេលនេះទៅថ្ងៃមុខគឺយើងទាំងអស់គ្នាដែលជាអ្នកគ្រប់គ្រងរបស់លោកព្រះសវណ្ណគឺក៏ដូចជា fan របស់លោកព្រះសវណ្ណមួយចំនួនក៏នឹងរងចាំមើលទាំងអស់គ្នាមើលថាតើលោកព្រះសវណ្ណនឹងមានអ្វីថ្មីនៅពេលដែលលោកបានបដូរទ្រនំចាស់ទៅកាន់ទ្រនំថ្មីនោះគឺផលិតកម្ម Galaxy Navatra ថាតើនឹងមានអ្វីដែរថ្មីសម្រាប់លោកព្រះសវណ្ណជាបន្តទៀតនោះបាទហើយមួយវិញទៀតជាការឆ្លើយតបទៅកាន់អ្នកសារព័ត៌មានដូចគ្នាដែរនៅពេលដែលមានអ្នកសារព័ត៌មានសួរថាការចាក់ចេញរបស់លោកព្រះសវត្តពីផលិតកម្មហងមាសរស្មីហងមាសទៅកាន់ផលិតកម្ម Galaxy Navatra នេះតើជាការទិញដូរទេស្របពេលដែលមានពាក្យចចាមអារាមថាលោកអញ្ញាលេង Navatra បានចំណាយប្រាក់រហូតដល់300,000 ដុល្លារនឹងហើយនឹងសន្យាថាផ្ដល់ប្រាក់ខែ8,000 ដុល្លារប្រចាំខែក្នុងរយៈពេលកងត្រា5ឆ្នាំណាជាការឆ្លើយតបពីសិទ្ធិវ័យក្មេងរបស់យើងគឺលោកអញ្ញាលេងនវត្រាក៏បានបញ្ជាក់ចំពោះមុខអ្នកសារព័ត៌មានក៏ដូចជាភ្ញៀវបានអញ្ជើញចូលរួមក្នុងកម្មវិធីនឹងថាមិនមានព័ត៌មាននេះទេមិនមែនជាការទិញដូរនោះទេណាមិនមែនជាការទិញដូរនោះទេនិយាយរួមគឺអ្នកទាំងពីរមានឆន្ទៈរួមដូចគ្នាដើម្បីបំពេញនូវបំណងប្រាថ្នានៃអ្នកជាអ្នកបានន័យថាជាអ្នកដែលចូលចិត្តវិស័យសិល្បៈលោកលេងនវត្រាក៏លោកចូលចិត្តវិថីជាអ្នកសិល្បៈដែរក៏លោកចូលចិត្តវិស័យហ្នឹងណាអញ្ចឹងនេះគឺជាការឆ្លើយតបទៅកាន់អ្នកគ្រប់គ្រងរបស់ខ្លួនថាមិនមែនជាការទិញដូរតាមរយៈទឹកលុយនោះទេបាទនេះចង់ជំរាបជូនប្រិយមិត្តយើងប៉ុណ្ណឹងហើយត្រឡប់មកវិញអ្វីដែលខ្ញុំតាំងជាសំណួរជូនទៅសម្រាប់ប្រិយមិត្តយើងទេបើមិនជាយើងនិយាយអំពីលោកព្រះសវត្តណាថាតើប្រិយមិត្តយើងចូលចិត្តលោកព្រះសវត្តព្រះសវត្តហ្នឹងត្រង់ចំណុចណាខ្លះចា៎សម្រាប់ផានីចា៎ផានីសុំឆ្លើយហ្មងចា៎អូចា៎ព្រោះអញនិយាយបានទេផានីក៏ជាមនុស្សម្នាក់ដែលចូលចិត្តស្ដាប់បទចម្រៀងដែរប៉ុន្តែអាចចេះច្រៀងទេចូលចិត្តស្ដាប់តែចេះច្រៀងចា៎ហ្នឹងហើយព្រឹងសម្បយើងព្រោះលពូព្រឹងសម្បត្តិនិយាយទៅគឺជា idol របស់ផានីតាំងពីតូចមកហ្មងចា៎តាំងពីតូចមកចា៎ហើយបទចម្រៀងរបស់គាត់និយាយទៅគឺស្ដាប់ហើយមានអារម្មណ៍ថាដូចតងចិត្តរបស់យើងចឹងចាព្រោះខ្លាំងមែនតើព្រឹងសម្បបទចម្រៀងមួយដែលខ្ញុំចាំអត់ភ្លេចទេគឺបទចម្រៀងដែលមានឈ្មោះថាក្លីស្នេហ៍ថ្នោតទេចាំអីបងចាបទធ្នោមចាតែគាត់ជាមិនបែរយើងស្ដាប់ទៅបីជាអត់សុខចិត្តយើងសុខចិត្តក៏ដោយគឺស្ដាប់បានក្នុងពេលតែមួយហើយពេលយើងស្ដាប់ហើយអារម្មណ៍របស់យើងវាស្រស់ស្រាយគាត់ឈៀងសម្លេងរបស់គាត់គឺស្ទុនធ្នោមស៊ីជាមួយនឹងចំណងជិតបទចម្រៀងចូលគិតគាត់ត្រង់ចំណុចបទចម្រៀងគាត់ឈៀងមកមនុស្សចិត្តណាដល់ហើយនឹងពីរោះខ្លាំងចាក់ដល់ដល់ហើយតែមួយទៀតគាត់រស់រីណែតេមិនមែនគាត់អត់រកគេគ្រប់ជួបជាមួយលោកព្រះសម្បត្តិទេគ្រប់ជួបខាងអូយ៉ាងណាអូចាអញ្ចឹងបានន័យថាជាបានន័យថាសារ៉ាហើយនឹងឌីឌីនេះគឺជា fan របស់លោកព្រះសវត្តដែរណាស្ដាប់គ្រប់ចម្រៀងគាត់បងឆ្លប់បងនិយាយប្រវត្តិបងតំណាក់តំណងជាមួយលោកព្រះសវត្តបន្តិចនៅពេលដែលចាប់ផ្ដើមស្គាល់លោកដំបូងឡើយណាចាតាមពិតទៅបងក៏ជាអ្នកដែលស្រឡាញ់វិស័យសិល្បៈដែរណាបងធ្លាប់ប្រឡងចម្រៀងធ្លាប់ប្រឡងចម្រៀងនៅក្នុងខេត្តរបស់ខ្លួនណាហើយដល់ពេលនេះក៏ទទួលបាននៅចំណាត់ថ្នាក់លេខ1ប្រចាំខេត្តនៅពានរង្វាន់1ណាពានរង្វាន់1ហើយដល់ពេលនោះគឺអឺអូយចូលនិយាយពីប្រវត្តិចូលចម្រៀងខ្លួនឯងយ៉ាងចូលចានសូមចានចូលចានទៅនិយាយពីសារបានសិនណាហ្នឹងហើយដល់ពេលនោះក៏គេឲ្យ
បងចាប់ដៃគូគ្នាជាមួយនឹងតារាចម្រៀងជាមួយអ្នកចម្រៀងស្រីដែលគាត់ទទួលបានចំណាត់ថ្នាក់លេខ1ដូចគ្នាដែរហើយចាប់ដៃរួមគ្នាដើម្បីបកស្រាយនៅបទចម្រៀងរួមគ្នាមួយហើយក្នុងនោះបងជ្រើសរើសយកបទចម្រៀងមួយរបស់លោកព្រះសវត្តចាផ្ដើមស្នេហ៍ស្នេហ៍ថ្មីហើយបទហ្នឹងគឺលោកព្រះសវត្តជាមួយនឹងនរបស់ហឹមស៊ីវ៉នណាណាបាទជាបទហ្នឹងចាក្រោយពីជ្រៀងបទហ្នឹងហើយហើយប្រឡងជាប់លេខ1បងក៏ត្រូវបានមន្ត្រីវប្បធម៌និងចិត្តសិល្បៈហ្នឹងគឺខេត្តកំពង់ធំគេយកទៅច្រៀងចាប្រចាំក្រុមរបស់គេនៅពេលហ្នឹងណាបាទច្រៀងរហូតដល់ពេលយូរទៅក្រោយមកទៀតចែកច្រៀងទៅពេលនោះគឺបងចូលចិត្តបទនេះមួយទៀតចាអូនជាបេះដូងបងអូយអូនជាបេះដូងបងចាអូយបទហ្នឹងឯងនិយាយបានទេចែកផានេះធ្លាប់ស្ដាប់ហ្នឹងបទហ្នឹងគឺបែបធនោមនោសញ្ចេតនាហើយពេលយើងដាក់ទៅយើងដាក់អារម្មណ៍របស់យើងនៅក្នុងហ្នឹងដែរអូយតាមប្រិមិត្តអូនជាបេះដូងបងហើយមានបទច្រើនទៀតប៉ុន្តែអ្វីដែលជាអនុស្សាវរីយ៍ដែលខ្ញុំចង់ចាំមិនអាចបំភ្លេចបាននៅពេលមួយនោះគេមានក្រុមហ៊ុនមួយអញ្ជើញលោកព្រះសវត្តនឹងទៅច្រៀងទៅប្រគំតន្ត្រីនៅឯខេត្តកំពង់ធំហើយលោកព្រះសវត្តនឹងបានផ្ញើបទចម្រៀងរបស់លោកចំនួន10បទឲ្យទៅមន្ត្រីវប្បធម៌ក្រមសិល្បៈក្រមមន្ត្រីសម័យរបស់មន្ត្រីវប្បធម៌ចិត្តសិល្បៈខេត្តកំពង់ធំដើម្បីហាត់ណាចាហាត់នឹងអញ្ចឹង10បទនឹងគឺខ្ញុំនឹងហើយជាអ្នកហាត់ដែលជ្រើសរើសយកបទនឹងមកច្រៀងបទដើម្បីហាត់ឲ្យជាមួយនឹងអ្នកភ្លេងណាចាហើយបទរបស់លោកព្រះសវត្តនឹងសតតែជាបទចម្រៀងដែលតឹងចាណាស់ដែលតាំងយើងពិបាកក្នុងការច្រៀងចេះស្ដាយដោយបាត់អូនជាបេះដូងបងហើយបាត់មួយទៀតមានថ្មីមិនដេចក៏មិនប្រាប់មិនដេចមិនប្រាប់ណាណាណាហ្នឹងហ្នឹងបាត់8បាត់ទៀតគ្រាន់តែ10បាត់ហ្នឹងផានីបងត្រូវហាត់ច្រៀងប្រហែលជាចំណាយពេលជាមួយសប្ដាចាជាមួយសប្ដាហើយបងក៏ត្រូវប្រើពេលវេលាស្អកក៏ជាមួយសប្ដាដែរពួកយើងខំផងយើងខំផងហាត់ច្រៀងប៉ុណ្ណេះហាត់ដើម្បីឲ្យលោកព្រះសវណ្ណក៏ច្រៀងដែរហាត់ជាមួយក្រុមការងារជាមួយភ្លេងក្រុមភ្លេងរបស់យើងណាចាចាប់ពីពេលហ្នឹងក៏មានអនុស្សាវរីយ៍ជាមួយលោកព្រះសវណ្ណនៅពេលដែលគាត់ចុះទៅច្រៀងនៅកំពង់ធំហ្នឹងដោយសារយើងច្រៀងរបស់គាត់ណាចាបំផុតក្នុងមួយចំណាប់បាត់ជាមួយលោកព្រះសវណ្ណទាំងអស់បាត់អូនជាបេះដូងបងហើយមានថ្មីមិនដាច់ក៏មិនប្រាប់បានយូរហើយចាអូនជាបេះដូងបងហើយបងមហាសំនៀងសម្បត្តិហ្នឹងចាបងហើយបងពួកយើងទៅធ្វើបើសិនជាយើងចូលរំលឹកក្នុងការរំលឹកអនុស្សាវរីយ៍បើសិនជាយើងចូលចិត្តច្រៀងបាត់ណាយើងប្រកាសជាដូចសំនៀងដើមអត់ទេអត់ទេអត់មានដូចសំនៀងដើមទេហើយតែបន្តិចដែរមកចាយើងច្រើនតែមានទស្សនៈអញ្ចឹងចាបើកាលណាយើងព្យាយាមយើងបើកាលណាយើងព្យាយាមហាត់ពុតទៅជាសំនៀងដើមអាហ្នឹងមិនមែនជារបស់យើងទេចាយើងហាត់ធ្វើម៉េចសំឡេងរបស់យើងវិញហ្នឹងហើយដល់ពេលយើងព្យាយាមហាត់ទៅគេថាអូសំឡេងដូចពាក្យសវត្តអូសំឡេងដូចតែនេះសំឡេងដូចនោះប៉ុន្តែវាមិនមែនជាសំឡេងយើងហ៎ចាបងរត់ធំជាងអឺអញ្ចឹងយើងត្រូវមោទនភាពរីករាយនឹងអ្វីដែលជាសំឡេងរបស់យើងអាស្អីដែលជារបស់យើងចាបងណាយើងត្រូវយកស្ទីលស្អីរបស់យើងណាហើយតែបងប្អូនថាបងច្រៀងដូចពាក្យសវត្តអត់ទេអត់ដូចទេមិនដូចទេច្រៀងដូចបងប៊ុនរ៉េសំឡេងបងមិនរត់តែបាត់ចម្រៀងបងព្រះសវត្តចាហ្នឹងហើយអញ្ចឹងគាត់ចង់និយាយប្រវត្តិអញ្ចឹងគេថា10បាត់គឺហាត់ជាងមួយអាទិត្យហើយខ្ញុំត្រូវចំណាយពេលវេលាជាងមួយអាទិត្យដើម្បីស្អំកឡើងវិញតើចំនួនហ្នឹងពេលដែលខ្ញុំច្រៀងហ្នឹងណាចាបាទបាទនេះគឺយើងនិយាយតឡូវពាក្យសវត្តសង្កេតថាប្រិមត្តយើងដែលកំពុងតែចូលមើលខមមិនប្រហែលជាអាចនឹងបរិយាយបានច្រើនជាងនេះទៀតថាតើបើសិនជាយើងនិយាយដល់កម្ពុជាតារាចម្រៀងប្រចាំប្រទេសរបស់យើងលោកពាក្យសវត្តប្រិមត្តយើងចូលចិត្តគាត់លើផ្នែកអីខ្លះអ្នកខ្លះចូលចិត្តទឹកដមសម្លេងរបស់លោកអ្នកខ្លះទៀតចូលចិត្តកាយវិការរបស់លោកឬក៏មានអ្វីផ្សេងទៀតហើយបើនិយាយពីការស្លៀកពាក់ណាស្រស់សង្ហាការតុបតែងខ្លួនគឺមើលទៅគួរឲ្យតាក់ទាញដែរចាណាបាទនេះបងព្រឹកសម្បត្តិគាត់សង្ហាធ្វើស្មាត់តែគាត់អាយុច្រើនមែនតែសង្ហាបងកូនគាត់វិញនិយាយថាអូយកូន3នាក់កូនគាត់3នាក់3នាក់3នាក់បាទកូនប្រុស3នាក់ដូចកំពូកំពោប្រហែលនឹងឪពុកដែរហើយហ្នឹងចាចាចាមានបងមាននេះបងសង្ហាបាទហ្នឹងហើយតោះយើងចាប់អារម្មណ៍ប៉ុណ្ណឹងហើយយើងសម្រាប់ទៅណាចាបងអត់នេះទេមិញអូនជាបេះដូងបងអត់បរិហារសម្ដែងឲ្យមិនតិចទេបងចាចាឥឡូវតិចចុះបានតិចចុះតិចចុះណាណាចាប្រិមត្តរាប់នេះចាអូខេផានីរាប់ជូនមកមន្តចា3 2 1 Let's go អូនជាបេះដូងបងចិត្តស្នេហ៍ស្នងប្រគល់ជូនថ្លៃងែប៉ុណ្ណឹងបានអូយអរេខានច្រៀងយូរហើយបងអើយអត់ធន់មិននេះមិនតែនងបងសុំម្ដងទៀតអត់អត់ទេកុំឲ្យបងច្រៀងតើកាលណាបងច្រៀងបងដឹកឃើញអនុស្សាវរីយ៍រឿងអនុស្សាវរីយ៍មួយដល់ជួចចត់បងចាប់ដើមស្អប់ជីវិតជាអ្នកចម្រៀងបងប្អូនកុំឲ្យបងច្រៀងអីដល់សារដែលបងនិយាយដល់ចំណុចនេះក៏ចង់ហេតុអីបាទពីមុនខ្ញុំអ្នកច្រៀងប៉ុន្តែនៅពេលដែលខ្ញុំមករៀននៅមហាវិទ្យាល័យខ្ញុំទៅច្រៀងនៅក្នុងហាងមួយបដូរយកប្រាក់ដើម្បីយកមករៀនហើយពេលនោះខ្ញុំច្រៀងដូចជាបានក្នុងរង្វង់ប្រហែលជា 8,000 រៀលយើងនេះពេលនោះឬក៏លើសតិចតួចប៉ុន្តែអ្វីដែលធ្វើឲ្យខ្ញុំស្អប់ជីវិតជាអ្នកច្រៀងសម្រាប់ខ្លួនខ្ញុំហ្នឹងណាខ្ញុំអត់និយាយជាទូទៅទេនៅពេលដែលខ្ញុំទៅច្រៀងនៅក្នុងភោជនីយដ្ឋានមួយត្រូវបានទទួលការមាក់ងាយពីភៀវម្នាក់
ហើយក៏ឈានទៅដល់ការវាយយើងមួយមីក្រូនៅពេលនោះគឺខ្ញុំស្បាត់ថាខ្ញុំជប់ធ្វើជាអ្នកចម្រៀងរហូតមកដល់ហើយចាអញ្ចឹងហើយបងអត់ចង់ច្រៀងទេចាបងបាទនៅក្នុងឆ្នាំក្នុងប្រហែលជាឆ្នាំឆ្នាំ2000ឆ្នាំ2000អញ្ចឹងហើយបាទជាខ្ញុំអត់ដើរនៅលើវិថីនៃអ្នកចម្រៀងទេអញ្ចឹងបើសិនជានិយាយថាហេតុអីបងមិនច្រៀងហេតុអីបងមិនច្រៀងអាហ្នឹងគឺបងចង់ជម្រាបជូនបងអូនអញ្ចឹងថាពេលនោះគេមើងងាយណាគេមើងងាយណាគេមើងងាយចាបាទហ្នឹងហើយប៉ុណ្្នឹងបានទេចាបានបងចាអរគុណអរគុណតោះយើងសម្រាប់សិនសម្រាប់សិនអរគុណអរព្រះសម្បយើងសូមសម្រាប់ពីកម្មវិធីសិនចាលោកអ្នកមានព័ត៌មានបន្តនឹងជាការជ្រោមក៏នៅតែបន្តតាក់ទងមកបានដូចគ្នាចាលេខទូរស័ព្ទបីខ្សែរងចាំទទួល012 23 10 10 60 23 10 10 012 23 10 10ចាតាមរយៈ Page ផ្លូវការមាន2ចាមាន Page ABC Cambodia និង Page HR A ផងដែរចាលោកអ្នកធ្វើការសេវាកម្មដឹកជូនស្មេតម៉ៃស្អែកចាតាក់ទងមកកាន់ផានីឬមកក៏បងវិនដិតបានចាយើងមានគុំមុខបាតុផលចាមាន Fiber លៀងសម្អាតការសម្ណកកហ្វក់ចេញពីកាពះពវៀនរបស់លោកអ្នកតាមរយៈការតទៅបងផងដែរអ្នកដែលទល់លើមួយម៉ាយូរថ្ងៃហើយចង់លៀងកាកសម្ណកកហ្វក់ទាំងអស់ហ្នឹងចេញពីកាពះពវៀនរបស់លោកអ្នកចាំញ៉ាំ Fiber មកក៏ចាប់ដំបងនិងឃើញពីប្រសិទ្ធភាពតែម្ដងប្រិមិត្តណាចាសសាកសួរព័ត៌មានបន្ថែមសិនក៏បានដែរចាំមកប្រអប់តម្លៃ$26លេខបងបណ្ឌិត017 5858843 017 5858843ចាំលេខទូរស័ព្ទភ្នី09573 0404 0907 73040